មន៍លោកអ្នកនាងសាជាថ្មីមកកាន់វគ្គទី2នៅក្នុងកម្មវិធីផលិតផលកម្ពុជាឬក៏ Made in Cambodia។ ចាសប្តាហ៍នេះហាក់បីដូចជាប្លែកខុសពីសប្តាហ៍សពមួយដងដោយសារតែសប្តាហ៍កន្លងមកគឺយើងតែងតែនិយាយអំពីផលិតផលក៏ដូចជាតកតងចំណីអាហារនិងក្រុមហ៊ុនផ្សេងផ្សេងនៅក្នុងប្រទេសកម្ពុជារបស់យើងតែដោយឡែកនៅក្នុងវគ្គនេះដែរហើយក៏សប្តាហ៍នេះយើងបានលើកយកនិយាយអំពីតកតងទៅនឹងសៀវភៅមួយក្បាលដែលមានចំណងជើងថានីតិវិធីភស្តុតាងចាហើយយើងចង់ដឹងថាតើអត្តន័យនៅក្នុងសៀវភៅនោះមានអត្ថន័យយ៉ាងណាហើយមានអត្ថប្រយោជន៍អ្វីខ្លះហើយនាងខ្ញុំក៏បានធ្វើកិច្ចសម្ភាសជាមួយនឹងលោកសាស្ត្រាចារ្យអិនបូផាហើយលោកក៏ជាចៅក្រមម្នាក់ផងដែរដែលលោកបានចងក្រងនិងនិពន្ធសៀវភៅនេះឡើងជាឯកសារដែលលោកប្រើរយៈពេលជាង10ឆ្នាំចាហើយហើយយើងក៏បានជួបជាមួយនឹងលោកភូភក្តីដែលជាអ្នកបោះពុម្ពផ្សាយហើយក៏ជាអ្នកគ្រប់គ្រងនៅក្នុងផ្នែកសៀវភៅនោះហើយក៏ជាម្ចាស់បណ្ណាគារភក្តីផងដែរចាចាជាបន្តទៅទៀតនេះសូមអញ្ជើញតាមដានទស្សនាកិច្ចសម្ភាសន៍នេះដូចតទៅចាសូមគោរពក៏ដូចជាជំរាបសួរលោកសាស្ត្រាចារ្យចាអាចហៅថាលោកគ្រូក៏បានលោកសាស្ត្រាចារ្យក៏បានចាហើយជាដំបូងនាងខ្ញុំមានសំណួរដែលតាក់ទងទៅនឹងឃើញថាលោកគ្រូបានរៀបចំនៅសៀវភៅដែលមានឈ្មោះថានីតិភស្តុតាងចានាងខ្ញុំចង់ដឹងថាដើមហេតុដើមចមនៃការរៀបចំសៀវភៅនេះឡើងគឺមានគោលបំណងដើម្បីអ្វីដែរចា សៀវភៅភស្តុតាងនេះជាលើកដំបូងសម្រាប់ប្រទេសកម្ពុជា ចា ហើយសៀវភៅនេះវាជាស្តង់ដារមួយដែលធ្វើឲ្យប្រព័ន្ធនៃការវាយតម្លៃទៅលើការធ្វើសេចក្តីសម្រេចរបស់តុលាការដោយគោរពទៅលើភស្តុតាងហ្នឹងមានលក្ខណៈជាស្តង់ដារមួយដែលអន្តរជាតិគេអាចទទួលយកបាន តើសៀវភៅនេះគឺមានប្រយោជន៍សម្រាប់ជនកម្រិតណាដែរចាសម្រាប់និស្សិតឬក៏ប្រភេទអ្នកដែលគាត់ថាគាត់ជាអ្នកអនុវត្តច្បាប់គាត់ជាអ្នកដែលមានគេហៅថាមានជំនាញច្បាប់រួចមកហើយឬក៏យ៉ាងណាដែរចាលោក សៀវភៅនេះមានប្រយោជន៍សម្រាប់ពួកនិស្សិតសម្រាប់ពួកស្រាវជ្រាវសម្រាប់ពួកមេធាវីសម្រាប់ចៅក្រមសម្រាប់ព្រះរាជអាជ្ញានិងសម្រាប់អ្នកណាដែលធ្វើការក្នុងការធ្វើសេចក្តីសម្រេចដោយប្រើភស្តុតាង លោកសាស្ត្រាចារ្យតើចំណាយរយៈពេលប្រមាណដែរមកបានសៀវភៅមួយក្បាលនេះសម្រិតសម្រាងមើលទៅហើយជាសៀវភៅទី1ក្នុងស្រុកខ្មែរយើងចា បាទតាមពិតសៀវភៅនេះយើងខ្ញុំបានស្រាវជ្រាវតាំងពីឆ្នាំ2003 ចាចា 2003ហើយអឺទុករហូតមកនេះដើម្បីរងចាំច្បាប់យើងអឺច្បាប់ព្រហ្មទណ្ឌនឹងឯងដោយសារតែច្បាប់យើងក្រមនីតិវិធីនិងច្បាប់សារធាតុព្រហ្មទណ្ឌរបស់យើងហ្នឹងក៏ដូចជាក្រមនីតិវិធីរដ្ឋវេនេះមិនទាន់ចេញដល់ហេតុនេះហើយបានជាយើងរក្សាទុកមិនទាន់បោះពុម្ពដល់ពេលសៀវភៅច្បាប់នេះគេចេញហើយទើបបានយើងបោះពុម្ពដើម្បីអឺយកច្បាប់យើងនេះធ្វើជាមូលដ្ឋានសម្រាប់ចងក្រងបញ្ចូលក្នុងច្បាប់យើង សូមអរគុណដល់លោកសាស្ត្រាចារ្យលើអង្វែសំណួរទៅខាងលោកភក្តីចាដែលតកតងទៅនឹងលោកក៏ជាផ្នែកមួយនៅក្នុងការមានន័យថាសហការគ្នាមិនថាអញ្ចឹងនៅក្នុងការបោះពុម្ពជាសាធារណៈហើយឥឡូវសួរផ្នែកខាងបោះពុម្ពជាសាធារណៈវិញថាតើឥឡូវបោះពុម្ពបានប្រមាណក្បាលហើយហើយយើងចេញមានលក់នៅលើទីផ្សារនៅកន្លែងណាខ្លះចា សៀវភៅនីតិភស្តុតាងនេះដែរខាងបណ្ណាគារភក្តី Law យើងខ្ញុំបានបោះពុម្ពចំនួន2000ក្បាលហើយឥឡូវនេះគឺបានចែកចាយទៅលើទីផ្សារនៅក្នុងរាជធានីភ្នំពេញសម្រាប់អ្នកតាមខេត្តវិញនៅពេលគាត់បញ្ជាទិញយើងផ្ញើទៅតាមឡានក្រុងដែលឥតគិតថ្លៃជូនខាងពួកគាត់ ថាតើការលក់ឬក៏ការចែកជូនរបស់ពួកគាត់នឹងមានតម្លៃខុសគ្នាឬក៏មានការយោគយល់យ៉ាងណាដែរចំពោះនិស្សិតគាត់គាត់គាត់ចង់បានសៀវភៅមួយក្បាលសម្រាប់គាត់មើលជាងដែរចា សម្រាប់និស្សិតខាងខ្ញុំលក់ជូនក្នុងតម្លៃតែ40000រៀលទេនៅពេលគាត់ទៅទិញគាត់អាចបង្ហាញកាតនិស្សិតឬក៏គាត់ទេបានន័យថាទូរស័ព្ទខាងខ្ញុំផ្ទាល់តាមរយៈលេខ012 75 15 79ខ្ញុំចុះនឹងខ្ញុំនឹងបញ្ចុះតម្លៃជូនគាត់សម្រាប់អ្នកដែលមានការងារធ្វើហើយវិញគឺខាងខ្ញុំសូមលក់តម្លៃពេញ អាចជំរាបទៅទស្សនិកជននេះថាយើងបោះពុម្ពមកហ្នឹងគឺមានរយៈពេលប្រហែលហើយហើយយើងចែកចាយនៅក្នុងកន្លែងណាខ្លះ បាទសម្រាប់ការចែកចាយគឺក្នុងរាជធានីភ្នំពេញខ្ញុំបានផ្ញើលក់នៅតាមតូបតាមតូបវិស័យផ្សេងផ្សេងនិងតាមបណ្ណាគារមួយចំនួនដូចជាបណ្ណាគារនគរធំបណ្ណាគារអង្គរធំ និងបណ្ណាគារមួយចំនួនទៀតជាច្រើនដែរនៅក្នុងរាជធានីភ្នំពេញ ចង់ជំរាបតាក់ទងការរៀបចំនេះថាតើមានផលលំបាកខ្លាំងណាស់ទេចំពោះការរៀបចំរហូតបបានសភៅមួយដែលរហូតដល់មានក្បែរនឹង400ទំព័រទៅហើយចាស់ហើយសិតតែខ្លឹមសារហ្នឹងគឺយើងមើលទៅឃើញមានអត្ថន័យជាច្រើនដែលនេះខ្ញុំបានយកទៅលួចអានមុនដែរមុននឹងធ្វើបទសម្ភាសន៍ចា សៀវភៅនេះការស្រាវជ្រាវមានការលំបាកពីព្រោះខ្ញុំលើកយកទស្សនៈរបស់អ្នកប្រាជ្ញតាំងពីមុនគ្រិស្តសករាជហើយនៅក្នុងគ្រិស្តសករាជយកមកនិយាយដែលពាក់ព័ន្ធទៅនឹងគំនិតនៃការវាយតម្លៃទៅលើភស្តុតាងនិងការផ្ទៀងផ្ទាត់ទៅលើភស្តុតាងហើយចំពោះការលំបាកនោះតាមពិតបើយើងគិតពីការលំបាកគឺធ្វើសៀវភៅនេះអត់ចេញទេនៅពេលខ្លះយើងទៅសេភ្ជាប់គ្នាឯកសារគ្រប់យ៉ាងទាំងអស់ហើយយើងសុខចិត្តអត់ហូបបាយទេហើយពោះកាលណាយើងហូបទៅហូបបាយយើងភ្លេចអាហ្នឹងយើងទៅតអាហ្នឹងឲ្យចប់មួយវគ្គមួយវគ្គវា និយាយជាទូទៅបើសិនបើអ្នកដែលគាត់មានតួនាទីផ្នែកច្បាប់ក៏ដូចជាអ្នកដែលគាត់ត្រូវកាត់សេចក្តីឲ្យគេបើសិនបើគាត់មានភាពកំសោយឬក៏មានកម្រិតនៅក្នុងកម្រិតណាមួយដែលมันភាពមិនច្បាស់លាស់នៅក្នុងការសិក្សាក៏ដូចជាវាយតម្លៃតាក់ទងទៅនឹងភស្តុតាងថាតើអាចមានផលប៉ះពាល់នៅក្នុងការកាត់សេចក្តីឬក៏កាត់ក្តីទៅឲ្យកូនក្តីឬក៏អ្នកដែលគាត់ជាដើមមិនដឹងឬក៏ចង់មិនដឹងបានទេចា៎ តួនាទីសំខាន់របស់ចៅក្រមគឺចេះវាយតម្លៃនិងចេះទៀងទាត់ទៅលើភស្តុតាងហើយបើសិនជាចៅក្រមនៅមានកម្រិតក្នុងការយល់ដឹងទៅលើការវាយតម្លៃនិងការទៀងទាត់ទៅលើខ្លឹមសារនៃអង្គហេតុណាមួយសេចក្តីសម្រេចរបស់ខ្លួនអាចធ្វើឲ្យមានការកម្រិតលំអៀងដោយសារតែលក្ខណៈលំអៀងនេះហើយដោយសារតែមានមិនទាន់សមស្របនេះហើយចឹងបានជានៅក្នុងប្រព័ន្ធតុលាការគេឲ្យយើងមានយុត្តាធិការដល់ទៅ3ថ្នាក់ ចាអញ្ចឹងមានន័យថាសភៅមួយក្បាលនេះគឺមានក្តោបរួមទាំងអស់មានន័យនៅក្នុងនឹងទាំងអស់មានទាំងមានទាំងព្រហ្មទណ្ឌរដ្ឋបវេនីនិងផ្សេងផ្សេងទៀតមានន័យថាបើសិនយើងមានសភៅមួយក្បាលនេះយើងអាចមើលទៅយើងអាចដឹងបានច្រើនមិនថាអញ្ចឹងចា សភៅមួយក្បាលនេះវាទៅសេអំពីវិធានរួមនៃភស្តុតាងក៏ប៉ុន្តែភស្តុតាងរដ្ឋវេនីឬក៏ភស្តុតាងនៅក្នុងមជ្ឈត្តកម្មក៏ប្រើភស្តុតាងដូចគ្នាប៉ុន្តែវិធាននៃការប្រមូលខុសគ្នាវាខុសតែប៉ុណ្្នឹងទេ លោកអាចជំរាបបានទេថាតើខុសគ្នាយ៉ាងណាដែរ ខុសគ្នាខ្ញុំលើកឧទាហរណ៍ថាវិធាននៃការប្រមូលភស្តុតាងនៅក្នុងរឿងព្រហ្មទណ្ឌគេភាគីមិនមែនជាអ្នកមានតួនាទីក្នុងការប្រមូលទេគឺសមត្ថកិច្ចរបស់រដ្ឋដូចជាមន្ត្រីនគរបាលយុទ្ធពេលរាជអាជ្ញាជាដើមជាអ្នកប្រមូលភស្តុតាងចំណែកជនរងគ្រោះឬក៏ភាគីអត់សំខាន់ទេប៉ុន្តែនៅក្នុងរឿងរដ្ឋវេនីវិញភាគីមានតួនាទីសំខាន់ក្នុងការប្រមូលភស្តុតាងមកឲ្យតុលាការប៉ុន្តែចំណុចដែលវាដូចគ្នានោះក្នុងករណីដែលតុលាការអត់ជឿគឺតុលាការត្រូវប្រើគោលការណ៍ឆន្ទានុសិទ្ធិដើម្បីស្វែងរកបានដោយខ្លួនឯងគឺថាត្រូវតែរកដោយខ្លួនមិនចាំបាច់ចាំជឿតែភាគីមកប្រាប់យើងទេ ជាចុងក្រោយនេះដោយសារតែពេលវេលារបស់យើងមានកំណត់នាងខ្ញុំចង់បានប្រសាសន៍ក៏ដូចជាការផ្ដែផ្ដាំទៅដល់បងប្អូនក៏ដូចជាអ្នកដែលគាត់ចង់ស្រាវជ្រាវតាក់ទងទៅនឹងនីតិភស្តុតាងក៏ដូចជារបៀបនៃអានសភៅវិញម្ដងថាតើយើងត្រូវអានយ៉ាងម៉េចដើម្បីឲ្យយើងយល់ហើយនៅក្នុងការយល់សាច់រឿងមួយមួយដែលតាក់ទងទៅនឹងនីតិភស្តុតាងនេះដើម្បីឲ្យគាត់ជួនកាលគាត់ចេះតែអានប៉ុន្តែគាត់មើលហើយក៏អត់យល់ថាមានន័យថាម៉េចទេអញ្ចឹងលោកសាស្ត្រាចារ្យអាចបញ្យល់ទៅបងប្អូនក៏ដូចជាពួកគាត់ដែលគាត់ចង់អានសភៅនេះទេចា៎ តាមពិតទៅមិនមែនសម្រាប់តែនិស្សិតទេក្នុងការអាននៅក្នុងវិទ្យាសាស្ត្របច្ចុប្បន្ននេះដើម្បីសិក្សាមុខវិជ្ជាណាមួយឲ្យច្បាស់លាស់យើងចាប់ផ្ដើមទី1គឺមើលនិយមន័យបន្ទាប់មកយើងមើលកម្មវត្ថុបន្ទាប់មកយើងមើលវិធាននៃមុខវិជ្ជាហ្នឹងថាតើកម្មនិយមន័យគេក្តោបទៅលើអីហើយកម្មវត្ថុហ្នឹងគឺសំដៅគ្របដណ្ដប់ទៅលើដែនរបស់វាប៉ុណ្ណាមិនមែនទូទៅទេហើយវិធានវានេះគឺសម្រាប់ធ្វើសមិទ្ធិទៅលើអាកម្មវត្ថុនោះថាតើ យើងរកវិធានណាដើម្បីឲ្យកម្មវត្ថុនោះសម្រេចផលបានទៅតាមគោលដៅដែលយើងមានកំណត់នៅក្នុងនិយមន័យណាកាលណាយើងយល់ទាំងអស់នេះហើយយើងអាចវាយតម្លៃទៅលើអ្នកមកបង្ហាត់យើងក៏បានយើងហ៊ានវាយតម្លៃថាបង្ហាត់យើងនឹងខុសណាមុខវិជ្ជានឹងគឺក្តោបតែប៉ុណ្ណេះទេគាត់និយាយប៉ុណ្ណោះអាចខុសអញ្ចឹងយើងអាចវាយតម្លៃនឹងបានទៀតណាអញ្ចឹងហើយបានតែរបៀបអាននៅក្នុងសៀវភៅសំខាន់ណាស់គឺនិយមន័យកម្មវត្ថុវិធានរបស់វាហើយបើសិនជាយើងមិនយល់ពីបញ្ហាហ្នឹងទេនោះទៅខាងក្រោយទៀតនាំឲ្យយើងលំបាកថាតើតាក់ទងទៅនឹងសៀវភៅដែលបានចែកចាយមួយរយៈកន្លងមកនេះឃើញថាដូចជាចាប់ផ្ដើមចែកចាយតាំងពីខែខ្ទង់ខែ9ខែ10មិនថាអញ្ចឹងណាចាឥឡូវយើងមានពេលជាងមួយខែហើយថាតើអាចមានអ្វីដែលជាមតិត្រឡប់មកវិញថាពីសៀវភៅនេះទេចាហើយការយល់ឃើញពីអ្នកដែលគាត់បានទិញក៏ដូចជាអ្នកដែលគាត់បានអានសៀវភៅនេះហើយថាតើគាត់បានមតិមកយើងយ៉ាងម៉េចវិញចាចំពោះអតិថិជនដែលគាត់បានជាវសៀវភៅនេះដែលខ្ញុំបានបោះពុម្ពផ្សាយចេញកាលខែកញ្ញាហ្នឹងគឺគាត់មានការគ្រប់គ្រងច្រើនគ្រាន់តែបញ្ហាមួយដែលគាត់ល្អូថារៀងថ្លៃបន្តិចព្រោះឲ្យខ្ញុំដាក់ 60000 រៀលតែតាមពិតទៅពាក់ព័ន្ធរឿងតម្លៃសៀវភៅមិនមែនលើតម្លៃថា 60000 ឬ 40000 ទេសំខាន់នៅពេលគាត់យកសៀវភៅនឹងទៅអានតើគាត់ទទួលបានផលប្រយោជន៍អ្វីខ្លះហើយសៀវភៅនេះទម្រាំដែលលោកសាស្ត្រាចារ្យគាត់សរសេរចេញមកបានគឺគាត់ចំណាយពេលវេលាយូរគាត់សរសេរតាំងពី2003ឥឡូវ2016បានយើងបោះពុម្ពផ្សាយជាលើកទី2អញ្ចឹងគឺរយៈពេល13ឆ្នាំហើយអញ្ចឹងសម្រាប់ខ្ញុំដូចជា 60000 រៀលដូចខ្ញុំគិតថាតម្លៃវាសមរម្យតែសម្រាប់ដូចជានិស្សិតដែលគាត់ចង់បានការបញ្ចុះតម្លៃគាត់អាចតាក់ទងមករូបខ្ញុំផ្ទាល់បានចាសូមអរគុណដល់លោកសាស្ត្រាចារ្យក៏ដូចជាលោកភក្តីចាដែលបានចំណាយពេលផ្ដល់ឱកាសធ្វើបទសម្ភាសន៍ជាមួយនឹងនាងខ្ញុំចាឲ្យពីកម្មវិធីរបស់យើងបានដល់ទីបញ្ចប់ហើយវគ្គក្រោយចាយើងខ្ញុំក៏មាននៅព័ត៌មានដែលតាក់ទងទៅនឹងព័ត៌មានសេដ្ឋកិច្ចផ្សេងៗនៅក្នុងប្រទេសកម្ពុជារបស់យើងសម្រាប់ពេលនេះសូមពេលអញ្ញាតសម្រាប់មួយភ្លែតសិន។